Okay, ថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតដែរតាក់ទងជាមួយនឹងរបៀបប្រឡូយជាមួយនឹង YouTube ក្នុងឆ្នាំ2020នេះហើយមេរៀននេះគឺជាមេរៀនទី3តាក់ទងជាមួយនឹងការដែលយើងត្រូវអាប់ឡូតវីដេអូចូលនៅក្នុង YouTube Channel ដែលយើងបង្កើតហើយរបៀបដាក់ចំណងជើងក៏ដូចជា description មួយចំនួនហើយនឹងរបៀប tag ដើម្បីឲ្យយើងទទួលបានviewer កាន់តែច្រើនអូខេហើយបើអ្នកនរនេះគិតថាវីដេអូនេះមានសារៈសំខាន់ជួយចុច subscriber ហើយនឹង share វីដេអូនេះទៅកាន់អ្នកដែលកំពុងចង់រៀនរលុយជាមួយនឹង YouTube អញ្ចឹងខ្ញុំនឹងចូលទៅកាន់ channel ដែលខ្ញុំបានបង្កើតពង្រៀនអ្នកទាំងអស់គ្នាគឺយើងត្រូវចុច play នេះបន្ទាប់មកយើងចុចពីតា switch account ហើយយើង select ទៅកាន់ channel ដែលខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាគឺ NBK Acknowledge នេះអូខេបន្ទាប់មកវាអត់តន់រានបានល្អអញ្ចឹងយើងចុចកន្លែងនេះមកចូល Your Channel បន្ទាប់មកវានឹង load ដែរនេះគឺជា Channel Art ហើយនេះគឺជា YouTube Channel Profile របស់យើងខ្ញុំអត់តាមបានដូរទេហើយដើម្បី upload វីដេអូចូលបានគឺយើងត្រូវចុចកន្លែងនេះដើម្បី upload ហើយប៉ុន្តែមុននឹង upload ដូចខ្ញុំបានប្រាប់អ្នកទាំងអស់គ្នា channel របស់យើងបើសិនជាយើងចង់រលុយនៅក្នុងស្រុកខ្មែរទេគឺអ្វីដែលសំខាន់គឺយើងត្រូវទៅចូលទៅកែកន្លែង channel about នេះណាឲ្យដឹងថា channel របស់យើងហ្នឹងគឺបង្កើតឡើងក្នុងគោលបំណងគេចែកមលេចពីគេផ្ដល់ចំណេះដឹងអីទៅកាន់អ្នកទស្សនាអញ្ចឹងណាអញ្ចឹងយើងចូលកន្លែង custom channel នេះតបមកអ្នកអរចូលកន្លែង about ហើយយកពាក្យថា edit ដោយសារខ្ញុំមុននេះតិចខ្ញុំចាប់ផ្ដើម edit វាមួយចំនួនហើយហើយបើសិនជាយើងចង់កែប្រែអីយើងចុចកន្លែង edit នេះមកហើយខ្ញុំបានដាក់នៅ description មួយចំនួនតាក់ទងជាមួយនឹងគោលបំណងនៃការដែលខ្ញុំបង្កើតនៅ YouTube channel នេះដើម្បីចែករំលែកនូវចំណេះដឹងមួយចំនួនតាក់ទងជាមួយនឹងផ្នែកសន្តានគីអញ្ចឹងណាគាត់ជាឧទាហរណ៍ទេហើយនេះគឺជា sample ដែលយើងត្រូវតែទៅសេរាប់ description អំពី channel YouTube របស់យើងអញ្ចឹងណាបើសិនជាអ្នកនរគ្នាយើងអត់ចេះអង់គ្លេសទេយើងអាចទៅសេខ្មែរបានបើសិនជាយើងគិតថា content របស់យើងនឹងធ្វើជា blog ដើម្បីប្រជាជនខ្មែរយើងមើលទេយើងអាចទៅសេជាអក្សរខ្មែរទៅហើយបើសិនជាយើងចង់បកកាត់ channel ហើយរលុយនៅបាយរ៉ូបរបស់នៅខាងក្រៅអញ្ចឹងណាយើងព្យាយាមទៅសេជាភាសាអង់គ្លេសមក simple មានអញ្ចឹងតាក់ទងជាមួយនឹងបាទដបងឡើយយើងត្រូវនិយាយសួស្ដីទៅកាន់គេទាំងអស់គ្នាអញ្ចឹងមកហើយថាយើងបានបកកាត់ channel នេះនៅថ្ងៃណាខែណាហើយក្នុងគោលបំណងនេះគេដើម្បីចែករំលែកចំណេះដឹងទៅជាទៅតាមអ្វីដែលអ្នកនរគ្នាចង់បកកាត់ហើយយើងអាចមានមួយចំណុចពីរបីចំណុចអញ្ចឹងទៅថាយើងចង់ចែករំលែកពីចំណេះដឹងអីគេក៏ដូចជាវីដេអូរបស់យើងធ្វើពីអីចឹងទៅហើយចុងក្រោយយើងមានវាពេចអរគុណទៅកាន់អ្នកទស្សនាវីដេអូរបស់យើងហើយបើសិនជាយើងមាន contact មានអីយើងអាចដាក់ចូលនឹងបានដូចនេះណាអូខេដោយសារខ្ញុំហាយហើយអញ្ចឹងយើងចូលទៅដល់កន្លែង upload វីដេអូតែម្ដងអញ្ចឹងដើម្បី upload វីដេអូបានគឺយើងមើលសញ្ញាឡើងនេះគឺសញ្ញារូបកាមេរ៉ាមួយហើយមានសញ្ញាបូកដល់មកយើងចុចអាហ្នឹងមកវាលោតវាមាន2 option ទី1 upload video ទី2 go live អញ្ចឹងអានេះយើង live តោះឥឡូវនេះយើង upload video
โอเคអ្នកនរគ្នាវានឹងលោតទៅ platform មួយទៀតអានេះ upload with classic យើងមិនចាំដាក់ classic ក៏បានណាយើងដាក់studio meta ឆ្នាំ2020តែម្ដងទៅអញ្ចឹងវីដេអូខ្ញុំអត់ទាន់មាន content ដែលតាក់ទងជាមួយនឹង channel របស់ខ្ញុំទេអញ្ចឹងខ្ញុំនឹងយកវីដេអូមួយហើយប្រៀបជា sample ឬក៏អ្នកនរគ្នាថាយើងផុសវាដាក់ចំណងជើងថាមិនអញ្ចឹងណាហើយរបៀបចេះសេ description មួយចំនួនទៀតខ្ញុំនឹងរកវីដេអូដែលខ្លីអូខេខ្ញុំដាក់ intro នៅខាងមុខខ្ញុំដាក់ intro នៅខាងមុខអូខេដាក់ intro នេះមួយបន្ទាប់ពីយើង select វាអញ្ចឹងទៅអញ្ចឹងវីដេអូយើងអាចទៅរកនៅកន្លែងអ្នកនរគ្នាបានrendern វាក៏ដូចជា import export ពីកម្មវិធីកាត់តវីដេអូរបស់យើងអ្នកណាបន្ទាប់មកយើងលុបឈ្មោះដែរវីដេអូយើង save អញ្ចឹងជាទូទៅវាមាន2ខ្ញុំបន្តមើលសិនបើនិយាយឧទាហរណ៍ទេអញ្ចឹងឧទាហរណ៍ឥឡូវវីដេអូនេះខ្ញុំនិយាយតាក់ទងជាមួយនឹងអ្នកនរគ្នាអញ្ចឹងវាមាន2អញ្ចឹងណាsorry វាមាន3ទី1តាក់ទងមួយ detail អញ្ចឹង detail ហ្នឹងគឺយើង select line ហ្នឹងមក select line ហ្នឹងទី1គឺ title តាក់ទងជាមួយនឹងការរសេរ title បានហៅចំណងជើងចំណងជើងហ្នឹងគឺយើងរសេរបាន100អក្សរហើយបន្តមកទៀត description description ហ្នឹងគេដាក់ថា tellviewer about your video អញ្ចឹងវិបើវីដេអូរបស់យើងធ្វើពីអីយើងត្រូវទៅសេររៀបរាប់ថាវីដេអូរបស់យើងមួយហ្នឹងផុសហ្នឹងគឺយើងរៀបរាប់ពីចំណេះដឹងអីឬក៏ទេសភាពអីឬក៏យើងចែកមេឃទៅកាន់អីអញ្ចឹងទៅយើងទៅសេរយ៉ាងហោចណាស់ក៏បាន4ទៅ5បន្ទាត់ដែរយើងមិនអាចទៅសេរខ្លីៗបានទេហើយចំនួនអក្សរនោះគឺត្រឹម5000អក្សរនោះច្រើនណាស់ហើយចំនួនមួយនេះវិញគឺតាក់ទងជាមួយនឹង thumbnail thumbnail នោះគឺជារូបភាពដែលដាក់នៅលើវីដេអូរបស់យើងបើថាវាមានស្រាប់នៅក្នុងនេះហើយអ្នកនរគ្នាវាមានស្រាប់ឲ្យយើងជ្រើសប៉ុន្តែវាអត់ស្អាតហើយពេលដែលយើងផុសចូលទៅវីដេអូដែលយើងលុបចូលនៅក្នុង channel របស់យើងហ្នឹងគឺវាអត់សូវទាក់ទាញអត់ចាប់អារម្មណ៍ពីអ្នកដទៃអញ្ចឹងយើងត្រូវចេះ Photoshop នេះមួយទៀតដែលខ្ញុំបានបង្កើតមានអ្នកនរគ្នាតាក់ទងជាមួយនឹងការធ្វើ thumbnail ខ្ញុំនឹងប្រាប់បន្តទៀតហើយខ្ញុំនឹងឧទាហរណ៍តាមដែលមួយដែលខ្ញុំបានធ្វើហើយខ្ញុំចូលទៅខាង PSKH ឧទាហរណ៍តាមដែលមួយនេះអូខេអ្នកនរគ្នាអញ្ចឹងវានឹងលោតហើយយើង design ហើយទំហំនេះគឺ128x720បានជាទំហំដែលយើង design មកវាត្រឹមជាមួយតាមដែលរបស់ video របស់យើងអ្នកនរគ្នាហើយកន្លែងនេះ playlist ជាទូទៅរាល់ channel ទាំងអស់ដើម្បីឲ្យអ្នក visitor ហើយអ្នក viewer ហ្នឹងគេតាមដានរបស់យើងគឺយើងត្រូវមាន playlist playlist ដូចជា folder នៅក្នុង computer អញ្ចឹងឧទាហរណ៍ឥឡូវយើងបង្កើតមេរៀនតាក់ទងជាមួយនឹង Microsoft Word Microsoft Excel យើងត្រូវបង្កើត playlist មួយយើងមានមេរៀនចាប់ពីចំណុច1 2 3 4 5អញ្ចឹងទៅណាហើយកន្លែងនេះយើងអត់ទាន់មានទេដោយសារខ្ញុំអត់ទាន់បង្កើតចាំខ្ញុំប្រាប់អ្នកនរគ្នានៅ video ក្រោយទៀត
បើសិនជាយើងមាន playlist យើងអាច select បានណានេះគ្រាន់តែជាឧទាហរណ៍ទៅបងប្អូនទាំងអស់គ្នាទេហើយកន្លែងនេះដែលសំខាន់តើតើមួយ audience អញ្ចឹងយើងបាន select ហើយគឺ video ទី2ដែលខ្ញុំប្រាប់ទាំងអស់គ្នាគឺយើងត្រូវតែ select យកពាក្យថា no it is not made for kids បាទថា video របស់យើងមិនធ្វើសម្រាប់កូនក្មេងទេហើយកន្លែង more option នេះគឺយើងបាទ select អីទេអ្វីដែលយើងត្រូវ select គឺតើតងជាមួយនឹង tag អញ្ចឹងណា tag អញ្ចឹងបើសិនជា video របស់ខ្ញុំនេះតើតងជាមួយនឹង Photoshop ខ្ញុំ say learning you know Photoshop យ៉ាងទៅអូខេហើយបន្តមកយើងចុចកាបៀសមួយកាបៀសមួយវានឹងលោតមកជារូបរាងចេះឲ្យបាត់ថាអាហ្នឹងជា take យើង take ទៅឲ្យគេដោយសារខ្ញុំមានកម្មវិធី record នេះអញ្ចឹងពេលដែលខ្ញុំចុច space ទៅវានឹង load ឲ្យអញ្ចឹងខ្ញុំអត់ចង់ចុចទេបើសិនអ្នកនរគ្នា take កាន់តែច្រើនគឺ video របស់អ្នកនរគ្នា rank ទៅកាន់ viewer កាន់តែច្រើនដូចទាំងអស់ដូចគ្នាអញ្ចឹងណាហើយកន្លែងនេះគឺជាកន្លែងបើសិនជា video យើងវែងហើយយើងប្រើ wifi អាហ្នឹងអត់អីទេវា upload លឿនដោយសារ video របស់ខ្ញុំនេះតែ30វិ16វិនាទីទេហើយវា finish លឿនអញ្ចឹងកន្លែងនេះជាដំណើរការរយៈពេលយូរឬក៏ឆាប់ទៅតាមអ៊ីនធឺណិតរបស់យើងយើងអាចចេះ take បានច្រើនទៀតហើយចំពោះកន្លែងនេះខ្ញុំ recommend ឲ្យអ្នកនរគ្នាដាក់ជាភាសាអង់គ្លេសដាក់ជាភាសាអង់គ្លេសដោយសារ YouTube Worldwide ជាភាសាអង់គ្លេសហើយកន្លែងនេះយើងមិនស្រីទៀតទេហើយចំពោះកន្លែងនេះ standard YouTube license នេះគឺវីដេអូនេះគឺជាកម្មសិទ្ធិបញ្ញារបស់យើងមិនតែបើសិនជាយើងធ្វើវីដេអូផ្សេងទៀតឬក៏ចំណេះដឹងដើម្បីចែកចម្លែកទៅកាន់អ្នកនរគ្នាដែលមើលវីដេអូគេអាច download បានគឺយើង select language Creative Commons Country button នេះអូខេអញ្ចឹងយើងជាវីដេអូរបស់យើងយើងដាក់ license របស់យើងតែម្ដងបន្ទាប់មកទៀតយើងមាន keyword ឬក៏ category បាទថាយើងធ្វើតាក់តងជាមួយ people ឬក៏ blog អីចឹងទៅបើសិនជាយើងធ្វើជាលក្ខណៈចំណេះដឹងវាមានឲ្យយើង select ទី1គឺមាន film animation auto record តាក់តងជាមួយនឹងជួសជុលឡានម៉ូតូអញ្ចឹងណា music repeat animal sport កីឡា travel event អីចឹងចាហើយបើសិនយើងធ្វើការថតទេសភាពទេអីទេឬក៏ចំណេះដឹងក៏យើងអាច select ទៅកាន people ឬក៏ blog បានដែរនៃការកំសាន្តរឿងកំ្លែងហើយ how to style នេះក៏បានដែរតើតំការធ្វើវីដេអូបង្រៀនគឺយើងអាចចុចទៅលើ education នេះបានអូខេខ្ញុំយក people and blog បន្តមកទៀតអានេះវីដេអូរបស់យើងគឺនៅ top ចំណិចរាល់ការ upload ទាំងអស់បន្តមកយើងចុច next ក៏បានយើងចុចកន្លែងនេះក៏បានយើងចុច next វានឹង load ទេឲ្យយើងហូតទៅកន្លែង add screen អញ្ចឹងដោយសារវីដេអូនេះគឺជាវីដេអូទី1ដែលយើងបានអាប់ឡូតណាបងប្អូនអញ្ចឹងវាអត់ទាន់អេតឲ្យកាលណាដែលយើងធ្លាប់អេតឲ្យម្ដងហើយធ្លាប់ផុសមកវីដេអូពីរវីដេអូគឺយើងអាចអេតបានថាអេត in screen តាក់ទងជាមួយវីដេអូរបស់យើងនៅពេលដែលរត់ចិត្តចប់នាទីយើងឃើញយើងអាចអេតនៅវីដេអូផ្សេងទៀតដើម្បីឲ្យគេចូលទៅមើលរបស់យើងហើយចំណុចទី3visibility តាក់ទងជាមួយនឹងការកំណត់អញ្ចឹងតាក់ទងជាមួយ sale ហើយនឹង public យើងផុសទៅទូទៅហើយបើសិនជាយើង set as instant premium គឺយើងត្រូវកំណត់ម៉ោងពេលវេលា
តើម៉ោងប៉ុន្មានដែលយើងត្រូវកំណត់ចឹងយើងអាចដាក់ premium ក៏បានយើងដាក់ public ក៏បានណាហើយបន្តមកខ្ញុំផុស publicហើយ plugin ហ្នឹងគឺរួចរាល់ហើយតើតើមានការផុសហ្នឹងគឺវាបានបញ្ចប់ហើយហើយនៅក្នុងហ្នឹងគឺមានសូសលមីឌៀមួយចំនួនទៀតដូចជា Facebook, Twitter, Blogger ហើយនឹងទូប្លើច្រើនណាហើយអ្វីដែលសំខាន់គឺ link នេះ link នេះYouTube support ឲ្យយើងទាំងអស់គ្នា share link នេះទៅកាន់សូសលមីឌៀមួយចំនួនទៀតដើម្បីទាញមនុស្សឲ្យមកមើលក្នុង YouTube អញ្ចឹងបើសិនជាយើងចង់ផុសវាចូលនៅក្នុង Facebook យើងចូលបើកក្នុង Facebook មកយើង copy link កន្លែងនេះហើយនៅពេលហើយយើងអាច copy ផាសទៅលើ Facebook របស់យើងទាំងអស់គ្នាអញ្ចឹងណាខ្លោះមកអញ្ចឹងវីដេអូនេះគឺវារ៉ាន់អូតូម៉ាទិកហើយវាសូវបញ្ជាក់ប្រាប់យើងនេះគឺvisibility public ហើយ restrict នេះតកតងជាមួយនឹងតកតងមួយ copyright license អីណាហើយថ្ងៃដែលយើងខុសថ្ងៃដែលយើងខុសគឺខែ3ថ្ងៃ4ឆ្នាំ2020viewer តោះមានទេតែយើងទំផុស comment ក៏តោះមានដែរកន្លែងនេះគឺអ្នកចូលចិត្ត video យើងហើយនិងអ្នកដែលមិនចូលចិត្តហើយទីទៀតខ្ញុំនឹងលុប video នេះដោយសារ video នេះខ្ញុំទំផុសនៅក្នុងchannel POSKH នេះគាត់ថាជា sample ប្រាប់អ្នកនរគ្នាទេមានតែប៉ុណ្្នឹងហើយបើសិនជាយើងចង់មើល video របស់យើងគឺយើងចុចទៅលើខាងនេះមកហើយយើងអាច edit ទៅតាមតម្រូវការរបស់យើងបានឧទាហរណ៍ឡើយនេះយើងធ្វើ video ពីអីយើងត្រូវទៅ save description ទាំងអស់អ្នកនរគ្នាខ្ញុំអាចធ្វើ sample មួយឲ្យអ្នកនរគ្នាមើលបានដូចថាខ្ញុំចូលទៅកាន់ channel របស់ POSKHហើយនឹង copy description មួយចំនួនឲ្យជា sample របស់អ្នកនាងមើល Sweet account PSKH តាមមានទីខ្ញុំជឿ Your channel បន្ទាប់មកខ្ញុំយកYouTube Studio ហើយចូលទៅកាន់ពាក្យថាវីដេអូរាល់វីដេអូដែលខ្ញុំផុសទាំងអស់អ្នកនាងឃើញច្រើនខ្ញុំទំតែបង្កើតបានប្រហែលជា12ថ្ងៃទេហើយខ្ញុំព្យាយាមផុសមួយថ្ងៃមកវីដេអូ2ថ្ងៃមកវីដេអូដើម្បីធ្វើឲ្យវីដេអូរបស់យើងហ្នឹងវិញហើយខ្ញុំព្យាយាមแชร์ទៅក្នុងក្រុម Facebook ហើយនឹង Facebook Page របស់យើងឬក៏ Account Facebook របស់យើងដើម្បីទាញមនុស្សឲ្យមកមើលហើយតើតើមើលការដាក់ចំណងជើងហ្នឹងក៏សំខាន់ដែរដើម្បីឲ្យមានការចាប់អារម្មណ៍ពីអ្នកមើលអញ្ចឹងដើម្បីឲ្យគេមកមើលនៅក្នុង YouTube channel របស់យើងហើយឃើញមួយនេះគឺឡើងដល់138ជាដំណាក់កាលដំបូងយើងបានប៉ុណ្្នេះគឺភាសាសម្រាប់ channel របស់យើងវាចាប់ដើម brand ណាហើយយើងចង់មើល description ឧទាហរណ៍ខ្ញុំចុច video នេះមួយអញ្ចឹងចំណងជើងខ្ញុំដាក់ថាតោះរៀនរោគលុយជាមួយនឹង YouTube ឆ្នាំ2020 part 2មកថាជាពាក្យ2ហើយអានេះគឺជា description ដែលយើងត្រូវតែ save ក្នុងនេះខ្ញុំ content នេះខ្ញុំរកលុយស្រុកខ្មែរហើយខ្ញុំត្រូវតែ save ជាភាសាខ្មែរឲ្យបានច្រើនជំរាបសួរបងប្អូនក្នុងឱកាសល្អសម្រាប់បងប្អូនដែលចង់ដឹងពីរបៀបរកលុយអញ្ចឹងទៅអ្នកនរគ្នាអាចមើលបានខ្ញុំអាច scroll ចុះខោម្ដងតិចម្ដងតិចឬក៏ខ្ញុំអាច copy copy យើង select ទាំងអស់មកយើងជួយពាក copy ហើយខ្ញុំនឹងយកមកដាក់នៅក្នុងនេះមិនត្រូវខ្ញុំផេះវាអូខេ
ាំតិចអានឃើញវានឹងត្រឡប់មកយ៉ាងហើយក្លែងនេះគឺជាបែបបត់ក្នុងការសរសេរយើងអាច copy link វីដេអូដទៃទៀតគឺវីដេអូក្នុងក្រុមនេះតាក់ទងមួយការបង្កើត Gmail អញ្ចឹងពេលដែលយើង share ហើយគ្រាន់តែគេចុច link ខាងនេះគឺវារត់ទៅវីដេអូដែលយើងបានបង្កើតហើយអានេះគឺជាតិចមួយមួយក្នុងការសរសេរ description ហើយខាងក្រោមនេះគឺ thumbnail ដែលយើងបានកំណត់ហើយហើយអូខេខ្ញុំមានតែប៉ុណ្្នឹងទេអរគុណច្រើនរាល់ការតាមដានទស្សនានៅរបៀបប្រឡូយពី YouTube ក្នុងឆ្នាំ2020សូមបងប្អូនទាំងអស់គ្នាជួយចុច Subscribe ហើយនិង Share វីដេអូនេះទៅកាន់មិត្តភ័ក្តិក៏ដូចជាអ្នកដែលស្គាល់គ្នាដែលកំពុងចង់ទទួលចំណេះដឹងតាក់ទងជាមួយនឹងការរៀនរត់ពី YouTube ជួបគ្នានៅវីដេអូមេរៀនទី4បន្ថែមទៀត